ចឹងគ្នាយើងអាចចាំវាតិចទៅក៏វាអាចប្រហែលជារឿងយូរដោយសារទី1ខ្ញុំប្រើអ៊ីនធឺណិតទូរស័ព្ទផងហើយទី2អាហ្នឹងវាត្រូវការdownload ឬក៏ install package អីរបស់វាមួយចំនួនច្រើនអញ្ចឹងវាអាចរឿងយូរដែរអញ្ចឹងបើអ្នកនរគ្នាមានសង្សារអីឆាតមកទៅ reply ឆាតសង្សារហើយទៅវាអត់គេខឹងអញ្ចឹងចាំតិចទៀតយើងនឹងបែកមកកាន់វីដេអូរបស់យើងបន្តទៀតអូខេសួស្តីអ្នកនរគ្នាผมកាន់វីដេអូរបស់ខ្ញុំសាច់ម្ដងទៀតហើយក្នុងថ្ងៃនេះខ្ញុំនឹងនាំអ្នកនរគ្នាដឹងពីវិធីសាស្ត្រនៃការដំឡើងនៅប្រភេទ OS ផ្សេងៗនៅលើ Visual Box ហើយមូលហេតុដែលខ្ញុំធ្វើវីដេអូនេះឡើងគឺសម្រាប់បងប្អូនដែលកំពុងតែរៀននៅមេរៀនopen source ដែលខ្ញុំបានធ្វើការចែករំលែកកន្លងមកប្រហែលជាមានបងប្អូនយើងមួយចំនួនអត់ទាន់មានអីសារៈ practice ដោយសារតែអាចមូលហេតុដោយសារតែគាត់ប្រើជា Windows OS អញ្ចឹងគាត់អត់មានអីសារៈ practice comment ផ្សេងៗដែលខ្ញុំបានធ្វើការបង្ហាញអញ្ចឹងនៅក្នុងវីដេអូមួយនេះខ្ញុំនឹងធ្វើការបង្ហាញអ្នកនរគ្នាអំពីរបៀបនៃការដំឡើងនៅប្រភេទ OS ជា Ubuntu នៅលើ Visual Box សម្រាប់ឲ្យអ្នកយើងអាចធ្វើការតេស្តនៅ comment ឬក៏យកទៅប្រើការនៅក្នុងការងារផ្សេងៗចឹងដើម្បីយើងធ្វើការដំឡើងជាប្រភេទ Ubuntu OS នៅលើ Visual Box បានគឺយើងទី1គឺយើងត្រូវមាន Visual Box ហើយទី2គឺយើងត្រូវមាន file ISO របស់ Ubuntu OS ហ្នឹងហើយបើសិនជាអ្នកនរគ្នាដឹងថាVisual Box ហ្នឹងអីគេទេ Visual Box ហ្នឹងគឺវាយើងអាចថាវាជាកន្លែងមួយដែលយើងអាចធ្វើការដំឡើងនៅ Visual Machine ឬក៏ Machine សិប្បនិម្មិតយើងអាចដំឡើងនៅជា Machine ជាប្រភេទផ្សេងៗដូចជាប្រភេទOS ជា Ubuntu ឬក៏ជា OS Windows ឬក៏ជាប្រភេទ OS ផ្សេងៗអញ្ចឹងយើងអាចដំឡើងហើយយើងអាចប្រើការដូចជាម៉ាស៊ីនពិតរបស់យើងដែរអញ្ចឹងកុំឲ្យខាត់ពេលយូរយើងចូលទៅកាន់ Visual Box មកអញ្ចឹងនេះដោយសារខ្ញុំ install រួចហើយអញ្ចឹងបើគ្នាយើងអត់ទាន់ install ទេយើងអាចទៅ install នៅក្នុង browser បានយើងកាន់តែសេថា download Visual Box ទៅហើយយើងនឹងឃើញ website សម្រាប់ download វាហើយទី2គឺយើងត្រូវមានទាក់ទងជាមួយនឹង file ISO របស់ Ubuntu អញ្ចឹងនេះខ្ញុំក៏មានស្រាប់ដែរគឺខ្ញុំមានទាក់ទងមួយនឹង Ubuntu 22.4 ដែលវាជា version របស់វាអញ្ចឹង file ហ្នឹងគឺជា file ប្រភេទ .iso អញ្ចឹងយើងអាចយក file ហ្នឹងដើម្បីទៅធ្វើការដំឡើងវានៅលើ Visual Box បានតែបើយើងចង់ boot ម៉ាស៊ីនពិតរបស់យើងតែយើងយក file ហ្នឹងទៅធ្វើ flash ឲ្យទៅជា flash boot អីសិនតែនេះយើងអត់ចាំបាច់ធ្វើអញ្ចឹងទេយើងគាត់តែចង់ដំឡើងវានៅលើ Visual ទេអញ្ចឹងយើងចូលមកកាន់កន្លែង Visual Box របស់យើងមកហើយយើងយកពាក្យថា new ហើយយើងធ្វើការដាក់ឈ្មោះទៅលើម៉ាស៊ីនរបស់យើងមកអញ្ចឹងយើងដាក់អីគេដល់ខ្ញុំដាក់Ubin 22ចឹងចាស់អញ្ចឹងហើយយើងនឹងធ្វើការ select file ISO របស់យើង file ISO ដែលយើង select ហ្នឹងគឺ file យើង select ទៅកាន់ directory ដែលយើងទុកវាអញ្ចឹងបើសិនអ្នកនរគ្នាទុកវានៅណាអ្នកនរគ្នា select វានៅហ្នឹងទៅតែនេះដោយសារខ្ញុំទុកនៅក្នុង drive D អញ្ចឹងខ្ញុំធ្វើការ select វាមកនេះ drive D ហើយយើងយកឈ្មោះ file របស់យើងដែលវាជាប្រភេទ file .iso ហ្នឹងតទៅទៀតយើងអាចចុចnext មកអូខេហើយយើងដាក់ឈ្មោះ username របស់យើងតោះខ្ញុំដាក់សារ៉ាត់អូខេហើយ password ដាក់1 2 3 4ចុះ1 2 3 4អានេះជា host វាជា host name អញ្ចឹងវាហើយថាវាជានៅពេលដែលយើងចូលទៅកាន់កន្លែង file មួយវាអាចមានប្រភេទ host name របស់ computer មួយចឹងចានេះវាជា host name របស់ computer អញ្ចឹងយើងប៉ុណ្ណឹងហើយយើងចុច next មកហើយកន្លែងនេះគឺយើងត្រូវការ select ទាក់ទងជាមួយនឹង memory ដែលយើងអាចហៅថា RAM នៅក្នុង computer អញ្ចឹងយើងអាច select យកប្រមាណមកអញ្ចឹងខ្ញុំយកប៉ុណ្ណេះមកហើយ CPU យើងយកប្រមាណ core ខ្ញុំដាក់វា3មកដោយសារតែហ្នឹងវាត្រូវបែងចែកពីម៉ាស៊ីនពិតហើយនិងម៉ាស៊ីននៅលើ Visual Box របស់យើងហ្នឹងអញ្ចឹងយើងអាចដាក់វាមកល្មមមកដោយសារតែនេះពេលដែលយើងបើកឧទាហរណ៍យើងបើក Visual Box ម៉ាស៊ីនរបស់យើងក៏វាត្រូវ run ដែរអញ្ចឹងយើងត្រូវលៃមិនឲ្យទាំង Visual Box វាអាចដើរទៅបានហើយនិងម៉ាស៊ីនពិតរបស់យើងវាដើរទៅបានដែរមានតែដំណើរការទៅវាអាចថាវាអត់ពាក់អីចឹងអញ្ចឹងខ្ញុំយកវាប៉ុណ្ណឹងហើយខ្ញុំចុច next ហើយនេះទាក់ទងជាមួយនឹង disk ហាត់ disk យើងដាក់វាប្រហែលអីចឹងប្រហែលមេអីចឹងចានេះខ្ញុំដាក់វាដោយសារខ្ញុំតេស្តខ្ញុំដាក់តែ 25G ទេហើយយើងចុច next មកហើយយើងចុច finish តើមកយើងបានទាក់ទងមួយនឹងម៉ាស៊ីនសិប្បនិម្មិតរបស់យើងមួយហើយអញ្ចឹងវានឹងចូលមកកាន់នេះយើងចុច enter មកយើងចាំវាតិចភាសាវាអាចយូរពេលយើងទៅនឹងឡើងដំបូង
Chứ được bóng viên đang từ là dùng install em xem chứ chẳng cái những 200 viên đầy tóc bởi vì anh phải chỉ riêng dú tại sao thì mỗi nhóm pra internet tụ sạp hóng thì tiếp theo nó bị trao cả download rồi install packet ấy bảo vì mà chúng luôn chán chứ tại riêng dú đấy chẳng bao nhiêu ở cái miền song xa ấy chat mô tôi reply chat song xa hơi tao việt kia khấn chẳng chăm thấy tiết dương nâng bảy một căn video bao giờ tạo tiết ok là dương khơi thà việt đờ rồi ấy chẳng rồi bị ca rung chăm bao dương chỉ dú là dương bàn được tụ bàn nơi công tơ mùi tiệt đấy mẹ đẹp hả từ tụ bàn nơi visual công tơ muối đại chỉ công tơ bạn mất bao giờ dương tờ lần bị chỉ dùng tốt chẳng dương login cho nó làm password để dương đặt mấy thế chẳng dương ai login cho bàn ấy hay dương ai pra việc đôi chỉ công tơ thòng đàm bao dương chẳng ấy chẳng video bao nhóm miền đọc bản nắng họ con làm để họ niết mà con làm để họ niết nông ca tam đàn tôi đang Việt Nam độ đỡ chóc hay slide cho chất xong cho subscribe nơi trên này YouTube bao nhóm đôi chỉ follow page bao nhóm mấy tụi bạn nơi video thôi mà tạo tiền xong mà có năng xong thì điều lý chụp này nào cả